អូយស្អាតមែនឃើញរូបថតគឺថាលងស្រឡាញ់ភ្លាមតែម្ដងស្អាតនោះស្អាតក្មេងខ្ចីដូចតកួនឆ្លក់ទឹកកាច់លឺតែផោះផោះតែម្ដងពេលទៅដល់ជួបនាងខ្ញុំខ្ជិលនិយាយយូរណាស់ត្រូវតែសុំនាងរៀបការហើយអីគិតទៅអាឆ្នុកនេះវាពិតជាពូកែមែនវាប្រាប់ថានាងចាំខ្ញុំនៅក្នុងខ្ទមឲ្យខ្ញុំចូលទៅក្នុងខ្ទមទៅដើម្បីសាសងស្នេហាជាមួយគ្នាជិះវៀងកុំឲ្យគេឃើញអេវាប្រកែរៀបចំមែនណោះបើអញ្ចឹងនាងនៅក្នុងខ្ទមខ្ញុំនៅក្នុងខ្ទមប្រុសមួយស្រីមួយត្រូវប៉ាន់អាឌួងនេះហើយអាយ៉ាខ្ជុលនិយាយច្រើនណាស់ចូលទៅសិនបងសិទ្ធីបងមកហើយមែនទេអូនចាំបងឡើងយូអោខ្មោជួយផងជួយផងជួយផងចង់ទៅណាខ្ញុំមិនឲ្យបងទៅណានោះទេនៅស្ងៀមរឿងសិទ្ធីយកប្រពន្ធពីរសិទ្ធីឌួងគឺជាបរិសុទ្ធស្នេហ៍គាត់ស្រឡាញ់ប្រពន្ធគាត់ខ្លាំងណាស់ជារៀងរាល់ថ្ងៃគឺគាត់ខិតខំរកប្រាក់ឥតលហែសេដ្ឋីឌួងគាត់មានអ្នកបម្រើម្នាក់ឈ្មោះថានីឆ្នុកគឺជាមនុស្សខ្ជិលនិងខូចសម្បើមណាស់ថ្ងៃមួយនីឆ្នុកនេះបានខឹងនឹងអ្នកស្រីសោមាហើយគាត់ក៏បានចាក់រុកសេដ្ឋីឌួងឲ្យយកប្រពន្ធមួយទៀតយីអាឆ្នុកហើយអាឆ្នុកប្រើឲ្យវាដាំដើមឈើហើយឥឡូវនេះវាកាប់រណ្ដៅហើយហើយតែបែរជាមិនយកដើមឈើមកដាំហើយចុះលើវាទៅណាបាត់ហើយអាឆ្នុកអើយអើយអាឆ្នុកឯងឆាប់មកនេះតិចមើលអាឆ្នុកអាលឺយើងហៅដែរទេអេហៅពីរបីដងហើយនៅតែមិនឮមាត់ឆ្លើយទៀតតាមតរោវាមើលតើវារវល់តែធ្វើស្អីទៅហេតុអីបានជាហៅក៏មិនឮការងារក៏មិនធ្វើអើយពិតជាស្រួលខ្លួនមែនពេលដែលបានទម្រេតលឿងរឹងក្រោមម្លប់ឈើបែបនេះណាហើយខ្យល់បក់មកតិចទៀតគឺចង់តែដេកលក់មួយសាតើយ៉ាអាឆ្នុកកាពិតឯងនៅទីនេះសោះហេតុអីក៏ឯងមិនទៅដាំដើមឈើអូណែអ្នកស្រីយ៉ាគឺថាខ្ញុំកាប់រណ្ដៅរួចហើយបន្តិចទៀតទើបខ្ញុំដាំនឹងណាវាមិនដែរទេអាឆ្នុកយើងឲ្យឯងដាំដើមឈើឯងបែរជាកាប់រណ្ដៅហើយមកសម្រាកសិនតើឯងគិតថាដាំដើមឈើមួយតែចំណាយពេលប្រហែលថ្ងៃទៅអឺណែខ្ញុំណែគឺថាគឺថាស្អីទៅឯងនេះណាយូរយូរទៅកាន់តែយ៉ាប់ទៅហើយការងារដែលយើងដាក់ឲ្យធ្វើចុងដៃចុងជើងមិនដែរចេះយកចិត្តទុកដាក់នោះទេបើសិនជាឯងនៅតែធ្វើទង្វើបែបនេះទៀតណាឯងត្រៀមរៀបបង្វេចចេញពីទីនេះហើយទៅអ្នកស្រីអាអ្នកស្រីយល់ច្រឡំហើយនេះមកពីខ្ញុំកំពុងតែរីករាយនៅអ្វីដែលខ្ញុំកំពុងតែធ្វើហ្នឹងណានិយាយបែបនេះចង់បានន័យថាយ៉ាងម៉េចទៅអាឆ្នុកយើងមិនយល់ទេគឺថាយើងមិនត្រូវធ្វើការពេកនោះទេគឺធ្វើការផងសម្រាកផងលំហែអារម្មណ៍ផងធ្វើបែបនេះទើបជីវិតយើងវារីករាយទោះបីជាយើងធ្វើការក៏យើងរីករាយដែរណាអ្នកស្រីអីអាអើយអាហេតុអីក៏ឯងទៅជាបែបនេះហើយយើងនេះជាចវាយឯងធ្វើការមិនមានឈប់នោះទេខំប្រឹងរកប្រាក់ទាំងយប់ទាំងថ្ងៃចំណាយឯងវិញធ្វើការងាររកតែសម្រាកអីយ៉ាអ្នកស្រីខ្ញុំគឺជាមនុស្សណាធ្វើការក៏ចេះហត់ដែរ
វិស័យឯងនឹងហាអាឆ្នុកឯងនិយាយបែបនេះចង់បានន័យថាយើងជាសត្វមែនទេអូអ្នកអ្នកស្រីខ្ញុំគ្មានន័យអញ្ចឹងនោះទេគឺថាណែខ្ញុំអឺបានហើយបានហើយមិនចាំបាច់និយាយអីច្រើននោះទេតមាត់ឲ្យប្រពេះយើងស្អប់ឯងខ្លាំងណាស់ទៅឆាប់ទៅបង្ហាយការងារភ្លាមបើមិនទៅទេណាឯងច្បាស់ជាកាត់ប្រាក់ខែពាក់កណ្ដាលហើយបាទបាទបាទអ្នកស្រីខ្ញុំដឹងហើយបើអញ្ចឹងយើងទៅហើយឯងណាមើលធ្វើការងារដាំដើមឈើនឹងឲ្យបានស្អាតបាទផងកុំធ្វើឲ្យរួចតែពីដៃអីសោះអុយអ្នកស្រីនេះគ្រាន់តែឯងសម្រាប់មកផ្លែតសោះក៏មកស្ដីឲ្យដែរធ្វើការស្ដីឲ្យឯងរាល់តែថ្ងៃដូចឯងនឹងមិនមែនមនុស្សទៅហើយมันបានទេអាឆ្នុកនេះណាត្រូវតែសងសឹកมันអាចឲ្យអ្នកស្រីនឹងឡើងចាងបាននោះទេប៉ុន្តែតើគួរធ្វើយ៉ាងណាទៅទើបអាចសងសឹកអ្នកស្រីបានអូនឹកឃើញហើយនឹកឃើញហើយចាក់រុកឲ្យលោកប្រុសយកប្រពន្ធទី2អ្នកស្រីអើយកុំបន្ទោសខ្ញុំឲ្យសោះណានេះមកពីអ្នកស្រីមិនទុកមុខទុកមាត់ឲ្យខ្ញុំនោះទេបងសឿនអើយបងសឿននេះបងលេងចាញ់ខ្ញុំទៀតហើយណាមានដឹងដែរទេអេលោកសេដ្ឋីអាមើលតែកាលាអុកនេះទៅដូចជាមិនទាន់ចាញ់នោះទេហេតុអីក៏លោកសេដ្ឋីថាខ្ញុំចាញ់បែបនេះទៅវិញអោបងអើយបងហើយជុំនេះបងឯងដើរដល់ដំណាក់កាលប៉ុណ្ណឹងទៅហើយអត់ទាន់នឹងថាខ្លួនឯងនឹងចាញ់ទៀតមែនទេត្រូវហើយក្លាអុកនេះគឺចាញ់លោកសេដ្ឋីឯងច្រើនណាស់ប៉ុន្តែបើសិនជាតស៊ូបន្តិចប្រហែលជាអាចស្រោចស្រង់បានមិនអាចទេមិនអាចទេបងអាលេងជាមួយអ្នកណាបានតែបើលេងជាមួយខ្ញុំហើយបើឃើញផ្លូវចាញ់គឺដឹងតែចាញ់ខ្ញុំមិនឲ្យងើបមុខរួចនោះទេអីយ៉ាប្អូនសេដ្ឋីឯងនេះពិតជាខ្លាំងមែនសុំសរសើរហើយប៉ុន្តែគិតទុកមុនណាស់ដឹងថាបងដើរផ្លូវណាទៅផ្លូវណាអញ្ចឹងហើយបានជាគេលេងមិនដែលឈ្នះខ្ញុំនឹងណាបងសឿនបើអញ្ចឹងថ្ងៃនេះលេងប៉ុណ្ណឹងសិនចុះខ្ញុំប្រញាប់ទៅមើលការងារសិនណាបងអឺបានបានលោកប្អូនសេដ្ឋីអាថ្ងៃស្អែកត្រូវតែមកលេងជាមួយបងទៀតណាប៉ុន្តែជួយបន្ធូរដៃឲ្យផងបាទខ្ញុំដឹងហើយអេអាឆ្នុកហើយឯងដាំកូនឈើតាំងពីព្រឹកហើយថ្មនេះទៅហើយមិនទាន់ហើយទៀតមែនទេអូបាទលោកសេដ្ឋីគឺថាខ្ញុំចង់បង្ហើយការងារតាំងពីព្រឹកមកម្លេះប៉ុន្តែដោយសារតែលោកស្រីគាត់ប្រើខ្ញុំខ្លាំងពេកទើបខ្ញុំគ្មានពេលវេលាធ្វើនឹងណាអេហើយជួបកម្មករនៅផ្ទះទៅណាអស់ហើយហេតុអីប្រើតែឯងអញ្ចឹងអូលោកសេដ្ឋីលោកស្រីណាគាត់មិនដែលពឹងពួកអស់នឹងនោះទេព្រោះថាការងារពួកវាមិនបានស្មើខ្ញុំឡើយដូច្នេះទើបលោកស្រីគាត់ចូលចិត្តប្រើតែខ្ញុំនឹងណាប៉ុន្តែអញមើលទៅដូចជាមិនអញ្ចឹងនោះទេការងារឯងចង់ចាញ់គេផងអូនឹងមកពីលោកសេដ្ឋីមិនសូវនៅផ្ទះខ្ញុំណានៅផ្ទះគឺថាធ្វើការងារសពគ្រប់តែម្ដងលោកស្រីគាត់ជឿទុកចិត្តខ្ញុំណាស់ដូច្នេះហើយទើបប្រើតែខ្ញុំចំណែកឯអបមានអ្នកទៀតនោះគឺថាបំបង់បាយសពតែម្ដងហើយនេះពូកែដោះសារខ្លាំងណាស់អញខ្លាចតែឯងនឹងមិនធ្វើការលោកសេដ្ឋីអើយបើថាខ្ញុំមិនធ្វើការទៀតណាមិនដឹងថាផ្ទះលោកសេដ្ឋីទៅជាស្អីនោះទេណែលោកសេដ្ឋីអាខ្ញុំមានរឿងមួយចេះតែឆ្ងល់ចង់សួរលោកសេដ្ឋីយូរហើយអោរឿងអីទៅឆាប់និយាយមកលោកសេដ្ឋីមានប្រាក់ច្រើនប៉ុណ្ណឹងទៅហើយហេតុអីក៏យកប្រពន្ធតែមួយខ្ញុំឃើញសេដ្ឋីគេផ្សេងផ្សេងណាយកប្រពន្ធច្រើនណាអាយ៉ាអាឆ្នុកសំនួរគ្រោះថ្នាក់សំនួរគ្រោះថ្នាក់ហេតុអីក៏ឯងហ៊ានយកសំនួរនឹងមកសួរយើងអញ្ចឹងហ่าបើសិនជាប្រពន្ធយើងលឺណាប្រកាសជាត្រូវថ្មងទាំងអស់គ្នាហើយអើយលោកសេដ្ឋីអាដោយសារតែបែបហ្នឹងហើយទើបខ្ញុំមិនហ៊ានសួរនៅផ្ទះហ្នឹងណាយើងនេះមិនចង់មានប្រពន្ធច្រើននោះទេព្រោះថាខ្លាចវារលីទ្រព្យហ្នឹងណា
លោកសេដ្ឋីដូចជាឆ្លាតដែរហេតុអីក៏ទៅជឿពាក្យចចាមអារ៉ាមអញ្ចឹងកើតលោកសេដ្ឋីឯងមើលសេដ្ឋីផ្សេងចុះបើគេចេះរលីទ្រពណាគេរលីហិនហោចអស់ហើយអ្នកខ្លះមានប្រពន្ធ3អ្នកខ្លះមានប្រពន្ធ4ប៉ុន្តែពួកគេរកស៊ីកាន់តែមានឡើងមានឡើងហេតុអ្វីទៅខ្ញុំគិតថាដូចពាក្យស្លោកមួយគេនិយាយថាបុរសជោគជ័យមានស្ត្រីម្នាក់នៅពីក្រោយចុះបើស្ត្រី3 4នាក់តើជោគជ័យយ៉ាងណាទៅប្រកាសជាដល់កំពូលហើយមែនទេអូអានឹងមិនមែនជោគជ័យទេអានឹងគេហៅថាជោគជាំលោកសេដ្ឋីអាបើសិនជាលោកសេដ្ឋីចង់បានប្រពន្ធមួយទៀតណាខ្ញុំអាចជួយបានអើថាម៉េចឯងជួយបានឯងជួយមែនអីប្រកាសហើយព្រោះថាខ្ញុំបើកប្រាក់ខែពីលោកសេដ្ឋីបើខ្ញុំមិនជួយលោកសេដ្ឋីឲ្យខ្ញុំទៅជួយអ្នកណាទៅឬមួយក៏ឯងជិះគិញសម្ងាត់ប្រពន្ធយើងទីដឹងអត់ទេលោកសេដ្ឋីខ្ញុំនិយាយគឺជាការពិតហើយស្មោះត្រង់ទៀតផងណាប៉ុន្តែនៅក្នុងភូមិនេះអត់មានមនុស្សស្រីណាស្អាតនោះទេយើងមិនពេញចិត្តមិនបាច់រោនោះទេហើយចុះបើសិនជាខ្ញុំរកបានស្អាតតើលោកសេដ្ឋីយកដែរអត់ហ៎មែនអីបើសិនជាឯងរកបានស្អាតណែអញក៏ពិចារណាដែរបើអញ្ចឹងចាំខ្ញុំជួយរកឲ្យលោកសេដ្ឋីមួយទៅចុះអាយ៉ាអាឈ្នុកនេះឯងពិតជាឆ្លាតទៅឆ្លាតទៅហើយឥឡូវនេះយើងប្រញាប់ទៅមើលការងារសិនហើយសង្ឃឹមថាឯងរកឲ្យយើងបានឆាប់ឆាប់ទៅចុះណាបាទបាទលោកសេដ្ឋីអញ្ជើញទៅចុះអាយ៉ាពេលនេះលោកសេដ្ឋីចូលតាក់ហើយតើប៉ុន្តែខ្ញុំរកស្រីណាបានស្អាតឲ្យគាត់ទៅបើខ្ញុំនៅតែទីនេះរាប់ឆ្នាំទៅហើយមិនដែលស្គាល់អ្នកខាងក្រៅផងស្គាល់តែអ្នកភូមិឯងហើយណាមួយអ្នកភូមិនឹងក៏អត់មានអ្នកណាស្អាតឲ្យលោកសេដ្ឋីពេញចិត្តទៅទៀតអូនឹកឃើញហើយនឹកឃើញហើយទូរស័ព្ទទំនើបទំនើបអាចជួយបានណែមីកត្រីដាហេតុអីក្អែងដាំបាយមិនដុតភ្លើងចឹងហាតើបាយវាឆ្អិនដោយរបៀបណាទៅថាម៉េចម៉ែនេះអត់បានដុតភ្លើងទេអីអេខ្ញុំតាមចាំបានទៅគឺខ្ញុំបានបកាត់ភ្លើងដុតហើយតើបកាត់ភ្លើងលបល់យោស្អីទៅតើមើលខ្លួនឯងទៅក្នុងឆ្នាំងនោះមានតែអង្គសំបីតែទឹកក្អែងមកដាក់ផងអូម៉ែប្រហែលជាខ្ញុំភ្លេចភ្លាំងហើយព្រោះថាខ្ញុំមួយរយៈនេះមានអារម្មណ៍ថាខួរក្បាលដូចជាមិនសូវល្អទេអាសាឈឺក្បាលណាបានហើយកត្រិតកុំស្មានតែម៉ែមិនដឹងពីល្បិចរបស់ឯងនោះឯងនេះណាល្បិចឈឺក្បាលរាល់តែថ្ងៃតែតាមកពិតទៅវាគ្មានការស្អីនោះទេចង់គេចបេះការងារតើមានទេហាធំកាចក្បាលប្រពន្ធណានៃចិត្តខ្លាចទៅជាប្រពន្ធគេហើយស្អីក៏មិនចេះធ្វើដែរម៉ែកុំបារម្ភអំពីរឿងនឹងអីព្រោះថាអនាគតទៅគ្មានអ្នកណាគេយកខ្ញុំធ្វើជាប្រពន្ធទេយីស្ដាប់ពីនិយាយចុះឯងនិយាយបែបនេះយ៉ាងម៉េចចង់ឲ្យម៉ែចិញ្ចឹមឯងអស់មួយជីវិតមែនទេចុះម៉ែមិនមើលទៅខ្ញុំអាយុ20ខ្រាស់ហើយមិនដែលមានស្នេហាសំបីតែម្ដងមុខខ្ញុំក៏អាក្រក់ចរិតខ្ញុំក៏អន់តើមានប្រុសណាវាភ្លើមកយកខ្ញុំទៅគឺខ្ញុំច្បាស់ជានៅប្រៅនឹងហើយបើដឹងតែខ្លួនឯងនឹងវាមិនកើតហើយវាមិនល្អហើយហេតុអីក៏មិនព្រមកែឲ្យខ្លួនឯងនឹងចរិតល្អទន់ភ្លន់តិចទៅទោះជាមុខមិនស្អាតយ៉ាងហោចណាស់វាបានមួយយត់យងមួយដែរកែធ្វើអីទៅម៉ែទោះជាកែក៏គ្មានអ្នកណាគេចាប់អារម្មណ៍ដដែលនឹងមុខមាត់មិនស្អាតគឺរោគប្តីមិនបាននោះទេលើកលែងតែមុខមាត់ស្អាតនោះទៅអាចមានសង្ឃឹមបើអញ្ចឹងម៉ែលក់ដីលក់ស្រែទៅលក់ដីលក់ស្រែធ្វើស្អីទៅគឺប្រមូលទ្រព្យសម្បត្តិទាំងអស់យកទៅលក់ដើម្បីយកប្រាក់ឲ្យខ្ញុំទៅកែសម្ផស្សនៅឯប្រទេសកូរ៉េណាម៉ែកត្រិតដែរកត្រិតចេះនឹកឃើញចឹងកាត់ផ្ទះសឡប់ឥឡូវហើយមិនគិតខំប្រឹងធ្វើខ្លួនជាស្ត្រីគ្រប់លក្ខទេគិតតែរឿងឥតប្រយោជន៍ទៅទៅឆាប់ទៅដាំបាយដាំទឹកទៅថ្ងៃត្រង់ថ្ងៃបាយហើយគ្មានបាយគ្មានម្ហូបស៊ីទេហើយអញត្រូវមួម៉ៅរាល់តែថ្ងៃ
អេឈប់សិនឈប់សិនណែកត្រីតាហើយឯងចង់បានប្តីមែនទេមិនខុសទេបងជីដូនមួយខ្ញុំពិតជាចង់បានប្តីមួយនឹងគេខ្លាំងណាស់ប៉ុន្តែគ្មានអ្នកណាគេព្រមយកខ្ញុំនោះទេអាឆ្នុកអាបើសិនជាមានមិត្តភក្តិរបស់ឯងចាប់អារម្មណ៍អីណាជួយណែនាំផងចំណែកឯថ្លៃទឹកដោះនោះគឺយើងមិនបង្កប់ទេអេទៅយកមិត្តភក្តិខ្ញុំធ្វើអីសុទ្ធតែជាមនុស្សចោលមសៀតទាំងអស់ហ្នឹងអ្នកកត្រីតាឯងស្រឡាញ់លោកសទ្ធីដែរទេថាម៉េចលោកសទ្ធីមែនទេអូចាប់អារម្មណ៍ចាប់អារម្មណ៍ហើយប៉ុន្តែខ្ញុំអាក្រក់បែបនេះគាត់មិនចាប់អារម្មណ៍ខ្ញុំទៅណាមួយលោកសទ្ធីគាត់ក៏មានប្រពន្ធទៀតដូច្នេះហើយមិនអាចទេកត្រីតាណាគឺមិនជាប់ចិត្តដាច់ខាតមិញរយ៉ាទុកចិត្តលើខ្ញុំចោះខ្ញុំអាចជួយបានណាពេលនេះលោកសទ្ធីក៏ចង់បានប្រពន្ធម្នាក់ទៀតហើយគាត់ឲ្យខ្ញុំជួយដើររដូច្នេះខ្ញុំដែលជាអាឆ្នុកនេះមិននឹងតរកស្រីផ្សេងយកមកឲ្យលោកសទ្ធីកើតទៅមានតរកបងប្អូនឯងនឹងហើយយើងជួយបងប្អូនយើងទៅដើម្បីឲ្យមានបានទៅគឺថាមានបានទាំងអស់គ្នានឹងណាតែខ្ញុំគ្មានជំនឿចិត្តទេថាលោកសទ្ធីចាប់អារម្មណ៍ខ្ញុំនោះព្រោះខ្ញុំដឹងច្បាស់ណាស់មុខខ្ញុំអាក្រក់មិនអីទេទូរស័ព្ទអាចជួយបានបងនឹងថតរូបឯងមកប៉ុស្ហើយដាក់ filter បន្តិចទៅវាប្រកបជាស្អាតហើយពេលនោះលោកសទ្ធីនឹងមើលឃើញថាស្អាតគាត់នឹងយល់ព្រមហើយបងនឹងណាត់ឯងនឹងគាត់ឲ្យទៅជួបគ្នានៅកន្លែងមួយពេលនោះឯងចាត់ការគាត់តាមដំណើរទៅយេគំនិតល្អណាស់បងជីដូនមួយបើអញ្ចឹងខ្ញុំពឹងលើបងជីដូនមួយថតទៅយកប្រមាណសិលឹកក៏យកទៅយីអាឆ្នុកអាទូរស័ព្ទនេះអាចកែប្រែមនុស្សយើងពីអាក្រក់មកស្អាតបានដែរមែនទេពិតជាបានណាមីងមុខមីងអាក្រក់បែបនេះអាចកែទៅជាក្មេងអាយុ18ឆ្នាំក៏បានដែរយីទំនើបដល់ម្លឹងណោះអើបើអញ្ចឹងក៏ឲ្យខាត់ពេលវេលាយូរទៅឆាប់ថតនេះក៏ត្រៀតទៅថតឲ្យច្រើនច្រើនណាអូស្អាតស្អាតស្អាតមែនអាឆ្នុកអើយអញពេញចិត្តហើយឃើញទេលោកសទ្ធីឥឡូវលោកសទ្ធីជឿហើយនៅថាអាឆ្នុកនេះពូកែដល់កម្រិតណាអោអញជួហើយអ្នកឆ្នុកអាធ្វើយ៉ាងណាទុបអញបានស្គាល់នាងទៅហ៎មិនអីទេលោកសទ្ធីបើលោកសទ្ធីចង់ស្គាល់ណាទៅខ្ទមចាំស្រែនៅខាងក្រោយភូមិទៅខ្ញុំប្រាប់នាងឲ្យទៅទីនោះពេលនោះលោកសទ្ធីសាសងស្នេហាជាមួយនឹងនាងចុះសមត្ថភាពផ្ទាល់ខ្លួនណាខ្ញុំអត់ដឹងទេគ្រាន់តែណែនាំឲ្យបានស្គាល់តែប៉ុណ្្នឹងឯងដូច្នេះត្រូវតែប្រឹងប្រែងតស៊ូអាយ៉ាទៅខ្ទមចាំស្រែនៅខាងក្រោយភូមិឆ្ងាយខ្លាំងណាស់ហេតុអីក៏ឯងមិនព្រមណាត់នាងឲ្យមកក្នុងភូមិចឹងហ៎អាយ៉ាលោកសទ្ធីអានេះលោកសទ្ធីចង់ឲ្យអ្នកស្រីសោមាតាមតាន់មែនទេហើយបានទៅខាងក្រោយភូមិស្ងាត់បែបហ្នឹងហើយលោកសទ្ធីមិនពេញចិត្តទៀតឬអឺមែនហើយមែនហើយអញភ្លេចគិតឲ្យឈឹងណាមួយបើនៅក្នុងភូមិប្រកាសជាយាយកចាស់នោះដឹងហើយមិនអីទេបើអញ្ចឹងអញនឹងទៅទីនោះទៅចុះណាលោកសទ្ធីឯងនេះມັນគិតវែងឆ្ងាយដូចជាអាឆ្នុកសោះខ្ញុំធានាថាលោកសទ្ធីឯងនឹងពេញចិត្តជាក់ជាមិនខាននោះទេប៉ុន្តែណែសុំរង្វាន់ខ្លះផងណាលោកសទ្ធីអើមិនអីទេឯងណែនាំស្រីស្អាតឲ្យអញស្គាល់ទៅហើយអញប្រកាសជាឲ្យរង្វាន់ឯងដល់ហើយទីនេះហើយដែលបងឆ្នុកប្រាប់ឲ្យខ្ញុំចាំលោកសទ្ធីចាំមើលចុះពេលលោកសទ្ធីមកដល់ខ្ញុំនេះមិនឲ្យលោកសទ្ធីរបូតពីដៃខ្ញុំបានឡើយអូយស្អាតមែនឃើញរូបថត
គឺថាលងស្រឡាញ់ភ្លាមតែម្ដងស្អាតនោះស្អាតក្មេងខ្ចីដូចតកួនឆ្លក់ទឹកកាច់លឺតែផោះផោះតែម្ដងពេលទៅដល់ជួបនាងខ្ញុំខ្ជិលនិយាយយូរណាស់ត្រូវតែសុំនាងរៀបការហើយអីគិតទៅអាឆ្នុកនេះវាពិតជាពូកែមែនវាប្រាប់ថានាងចាំខ្ញុំនៅក្នុងខ្ទមឲ្យខ្ញុំចូលទៅក្នុងខ្ទមទៅដើម្បីសាសងស្នេហាជាមួយគ្នាជិះវៀងកុំឲ្យគេឃើញអេវាប្រកែរៀបចំមែនណោះបើអញ្ចឹងនាងនៅក្នុងខ្ទមខ្ញុំនៅក្នុងខ្ទមប្រុសមួយស្រីមួយត្រូវប៉ាន់អាដួងនេះហើយអាយ៉ាខ្ជុលនិយាយច្រើនណាស់ចូលទៅសិនបងសិទ្ធីបងមកហើយមែនទេអូនចាំបងឡើងយូអមកជួយផងជួយផងជួយផងចង់ទៅណាខ្ញុំមិនឲ្យបងទៅណានោះទេនៅស្ងៀមខ្ញុំមិនសុខចិត្តទេអ្នកស្រីខ្ញុំខូចខ្លួនខូចប្រាណអស់ហើយលោកសិទ្ធីត្រូវតែទទួលខុសត្រូវអាយ៉ាអូនសំឡាញ់អើយបងអត់ដឹងអីទេមុខនាងអាក្រក់ខ្លាំងណាស់បងលិបចូលទេអូនអើយកុំយល់ច្រឡំអីណាហើយចុះរឿងហេតុអីបានជាអ្នកទាំងពីរចូលទៅក្នុងខ្ទមនឹងជាមួយគ្នាគឺបងឆ្នុកប្រាប់ថាលោកសិទ្ធីចង់រើសកម្មករហើយទៅហៅសួរនាំរឿងការងារមិននឹកស្មានថាថាលោកសិទ្ធីគាត់បំពេញលើខ្ញុំសោះអត់ទេឯងនាងចាប់ខ្ញុំតើឯងហេតុអីក៏ឯងនេះរើសកម្មករនៅកន្លែងស្ងាត់បែបនេះឯងមានបំណងអាក្រក់លើគេច្បាស់ណាខ្ញុំមិនសុខចិត្តទេលោកស្រីជួយរកយុត្តិធម៌និងភាពស្អាតស្អំឲ្យខ្ញុំវិញផងបើសិនជាលោកស្រីមិនជួយរកយុត្តិធម៌ឲ្យខ្ញុំទេខ្ញុំមិនដឹងយកមកទៅទុកឯណាឡើយបានហើយឈប់យំសោកទៅណានាងកត្រិតឯងត្រូវការប្រាក់ប្រមាណ5ម៉ាត់មកយើងនឹងឲ្យប្រាក់ទៅនាងហើយដើម្បីបញ្ចប់បញ្ហាអត់ទេខ្ញុំមិនទទួលប្រាក់នោះទេទោះជាប្រាក់ច្រើនប៉ុណ្ណាក៏ខ្ញុំមិនអាចយកបានដែរខ្ញុំចង់ធ្វើជាប្រពន្ធចុងរបស់លោកសិទ្ធីថាម៉េចធ្វើជាប្រពន្ធចុងយើងមែនទេអាយ៉ាមិនបានទេមិនបានទេអូយអាឆ្នុកអើយអាឆ្នុកហេតុអីក៏ឯងធ្វើបែបហ្នឹងហើយចុះឯងឲ្យអាឆ្នុកធ្វើអីឆាប់ប្រាប់ខ្ញុំឲ្យតាមត្រង់មកគឺណែអាឆ្នុកវាមកផ្លុំទៅជាឲ្យខ្ញុំយកប្រពន្ធចុងមួយទៀតវាជាអ្នករ៉ាប់រងរកស្រីស្អាតមកឲ្យខ្ញុំឲ្យខ្ញុំក៏យល់ព្រមតាមវាក្រោយពេលដែលនិយាយគ្នាហើយបានមួយថ្ងៃវាក៏យកទូរស័ព្ទបង្ហាញរូបថតឲ្យមើលខ្ញុំឃើញក្នុងរូបថតនឹងស្អាតខ្លាំងណាស់ហើយក៏យល់ព្រមជួបនាងប៉ុន្តែមានឯណានៅខាងក្រៅគឺថាដូចបីសាច់អញ្ចឹងអូការពិតអញ្ចឹងទេអីអញ្ចឹងបានន័យថារឿងមកពីឯងនឹងហើយមិនមែនមកពីអ្នកណាឡើយបើអញ្ចឹងយកកត្រិតធ្វើជាប្រពន្ធចង់ទៅឲ្យវាសមមកថាម៉េចអីឲ្យខ្ញុំយកនាងមែនទេអាយ៉ាខ្ញុំអត់យកទេអាក្រក់ខ្លាំងណាស់បើលោកសិទ្ធីមិនព្រមទទួលខុសត្រូវយកខ្ញុំធ្វើជាភរិយាមួយទៀតទេណាខ្ញុំនឹងប្តឹងទៅលោកមេភូមិហើយពេលនោះលោកសិទ្ធីឯងច្បាស់ជាជាប់គុកឬទេបើអញ្ចឹងចង់ជាប់គុកឬក៏យកនាងអូយអាយ៉ាតើឯងជាប្រពន្ធប្រភេទស្អីទៅហេតុអីក៏ឲ្យប្តីយកប្រពន្ធមួយទៀតបែបនេះពីដំបូងឡើយខ្ញុំក៏ចង់ជួយដោះស្រាយដែរតែពេលដឹងថាចរិតឯងនេះខូចចង់បានប្រពន្ធចុងដែលមានសម្រស់ស្រស់ស្អាតវ័យក្មេងបើអញ្ចឹងមិនបាច់ចាំគិតច្រើនទេឲ្យសំចិត្តឯងយកនាងតែម្ដងទៅ
អរគុណអរគុណណាស់លោកស្រីទីបំផុតខ្ញុំខ្លាចទៅជាប្រពន្ធចុងរបស់លោកសេដ្ឋីហើយអេនាងចាន់ណាពេលណាយោប្តីសុកសុកមកសួរបែបនេះម៉េចក៏មិញមិនសួរកូនខ្លួនឯងទៅហើយចុះនាងកត្រិតនោះពេលណាមានប្តីណែកត្រិតកូនយើងវាស្នាខ្ពងខ្ពស់អស់ស្រីទាំងពួងក្នុងភូមិនេះកូនស្រីយើងបានប្តីជាសេដ្ឋីណោះវើយជាសេដ្ឋីជាសេដ្ឋីដូចនឹងតាមែនតែមិញអើមានសេដ្ឋីណាទៀតគឺសេដ្ឋីដូចនឹងហើយជាកូនប្រសាររបស់យើងយ៉ាងម៉េចដែរវាស្នាកូនយើងខ្ពងខ្ពស់ដែរទេហើយចុះនាងឯងនោះតើរៀបការជាមួយនឹងកម្មករលោកសេដ្ឋីដួងឬក៏យ៉ាងណាមិញរយ៉ាមិញច្រឡំតែដឹងលោកសេដ្ឋីដួងគាត់ចាស់ហើយថែមទាំងមានប្រពន្ធទៀតផងរឿងនឹងយើងដឹងហើយមានក៏មានទៅតើវាមានតែបញ្ហាអីទៅសេដ្ឋីមួយអាចយកប្រពន្ធ 3-4 នាក់ឯណោះណាមួយទៀតក៏ត្រីតកូនស្រីយើងក៏មានសម្រស់វ័យក្មេងស្រស់ស្អាតគួរសមទៀតផងប្រកបជាបានទ្រព្យសម្បត្តិច្រើនចាក់ជាមិនខានឥឡូវនេះកូនស្រីយើងមិនចាំបាញ់គួយធ្វើអីទេមានអ្នកបម្រើឆ្វេងមានអ្នកបម្រើស្ដាំហើយអារឿងល្អល្អទាំងអស់នោះក៏វាហៀមដល់ម៉ែវាដែរអោមិញរយឯមិញរយនេះមិញលោកកូនស៊ីមែនទេអេតែក៏ត្រីតមុខអាក្រក់ម្លឹងម្លឹងលោកសេដ្ឋីចាប់អារម្មណ៍តាមរបៀបណាទៅយ៉ានាងច័ន្ទនិយាយអីឲ្យវាស្រួលបួលបន្តិចណាកូនស្រីយើងឥឡូវមិនមែនជាមនុស្សធម្មតាទេនាងគឺជាប្រពន្ធរបស់សេដ្ឋីនិយាយត្រូវចេះប្រយ័ត្នប្រយែងមាត់កផងជាប្រពន្ធចុងគេសោះក៏តម្លើងរឹកប៉ុណ្ណឹងហើយបានខ្ញុំមិនចង់និយាយប៉ះពាល់អីទេថ្ងៃមុខថ្ងៃក្រោយឃើញមុខយើងអោនខ្លះទៅកុំចេះមកធ្វើមុខស្មើនិយាយអញ្ចឹងណាមិនបានទេវើយបន្លែអើយបន្លែល្អស្រស់ស្រស់គ្មានគីមីទេផ្អែមឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយមីងអោកមីងអោកលក់បន្លែតើពេលណាទៅមានបានទៅវាយ៉ាងម៉េចឯងនឹងហានាងរយសុកសុកបែជាមកនិយាយបែបនេះហើយចុះឯងនឹងវាមានបានជាងយើងប៉ុណ្ណាទៅអូសួរខ្ញុំបែបនេះប្រហែលជាមិនទាន់ដឹងពីជីវប្រវត្តិខ្ញុំឥឡូវនេះទេមើលទៅខ្ញុំណាមានកូនប្រសាជាសេដ្ឋីមិញសាក់កឹតមើលទៅតើខ្ញុំមានឬក៏ក្រអះកូនប្រសាជាសេដ្ឋីអើយមិនមកហោអញទេមុខនេះក៏ត្រិតអាក្រក់ដូចបិសាចតើមានអ្នកណាគេយកទៅកុំថាឡើយសេដ្ឋីសូមបីតែអ្នកសុំទានក៏គេមិនយកកូនឯងផងណែមិញអុកានិយាយខុសដាស់ទឹកមាត់និយាយម្ដងទៀតកូនស្រីខ្ញុំមានវាសនាខ្ពង់ខ្ពស់គេគឺជាប្រពន្ធចុងរបស់លោកសេដ្ឋីឥឡូវនេះកំពុងតែទទួលបានការស្រឡាញ់និងថ្នាក់ថ្នមពីលោកសេដ្ឋីខ្លាំងណាស់មានអ្នកបម្រើឆ្វេងស្ដាំទៀតផងហើយក៏មានពាក់គ្រឿងអលង្ការជ្រែកខ្លួនទៀតមិនមែនក្រីក្រដោយការពីមុនទេចាជាប្រពន្ធចុងរបស់លោកសេដ្ឋីផងលោកសេដ្ឋីខ្វាក់ភ្នែកទេតើមែនទេហេតុអីក៏ទៅរើសនាងកត្រិតធ្វើជាប្រពន្ធចុងមនុស្សយើងណាវាស្នាមើលមិនឃើញទេដូច្នេះហើយកុំចេះតែមើងងាយមនុស្សអីថ្ងៃនេះខ្ញុំក្រមិនប្រកាសតែថ្ងៃស្អែកខ្ញុំក្រទៀតនោះទេតែមិញវិញនៅតែក្រតោះកូនតោះចៅអើយបើមានបានក៏មានទៅមិនចាំបាច់ដើរមើងងាយគេឯងនោះទេណាធ្វើទៅធ្វើបែបនេះគ្មានអ្នកណាគេសរសើរឯងឡើយមិនបានមើងងាយតែគ្រាន់តែប្រាប់ឲ្យដឹងតែប៉ុណ្ណោះដើម្បីកុំឲ្យថ្ងៃមុខថ្ងៃក្រោយមិញយល់ច្រឡំថាខ្ញុំនេះក្រីក្រឲ្យដឹងផងថាខ្ញុំនេះមានកូនប្រសាជាសេដ្ឋីហើយកូនស្រីរបស់ខ្ញុំជាប្រពន្ធចុងរបស់លោកសេដ្ឋីទៀតផងយ៉ាងម៉េចយ៉ាងម៉ាពេលទំនេរពីការលក់ដូរមិញជួយផ្សព្វផ្សាយឲ្យខ្ញុំបន្តផងណាព្រោះតែខ្ញុំរវល់ខ្លាំងណាអេមុខកាអញអីទៅដែលត្រូវជួយផ្សព្វផ្សាយដំណឹងឲ្យឯងនោះណែបើថាមិនមកទិញបន្លែទេក៏ចេញឲ្យឆ្ងាយឆ្ងាយទៅកុំមករំខានការលក់ដូររកស៊ី
មិញអុកឯងនេះពិតជាចិត្តអាក្រក់មែនប្រហែលជាកំពុងតែលួចចំណាយនឹងខ្សែជីវិតរបស់ក្រុមគ្រួសារខ្ញុំហើយណាហើយបើមិញឯងមិនព្រមដើរជួយផ្សព្វផ្សាយទេទុកឲ្យខ្ញុំជាអ្នកបង្កប្រកាសខ្លួនឯងនៅក្នុងភូមិទៅចុះអើយមិនចាំបាច់ធ្វើការអីនោះទេឥឡូវនេះជាប់សាច់ឈាមជាមួយនឹងលោកសេដ្ឋីហើយចាំមើលអ្នកណាហ៊ានប្រើទៀតណែឆ្នុកការពុតឯងមកដូចនៅទីនេះសោះអញខំតែដើររកពេញផ្ទះអាយ៉ាឲ្យមានការងារអីប្រើអ្នកបម្រើទៅលោកសេដ្ឋីខ្ញុំនេះងួយដេកណាស់យោគ្រាន់តែប៉ុណ្្នឹងសោះរឹកឯងដូចជាសេដ្ឋីទៅហើយមែនទេហើយចូលរាល់ថ្ងៃនេះខ្ញុំជាប់សាច់ញាតិជាមួយនឹងលោកសេដ្ឋីហើយតើរឿងអីដែលមិនដូចសេដ្ឋីទៅណែអញសួរឯងណាកាលពីឯងបង្ហាញរូបថតនោះគឺស្រីស្អាតប៉ុន្តែពេលអញទៅជួបបែរជាស្រីអាក្រក់អូគឺថាជាមនុស្សតែមួយនោះទេណាលោកសេដ្ឋីប៉ុន្តែដោយសារតែខ្ញុំដាក់ filter ដូច្នេះហើយទើបលោកសេដ្ឋីមើលឃើញស្អាត filter នឹងស្អីគេអ្ហាអញអត់យល់អីយ៉ាលោកសេដ្ឋីអ្ហាលោកសេដ្ឋីឯងមានប្រាក់អត់ចេះចាយអញ្ចឹងហើយទូរស័ព្ទទំនើបឥឡូវណាគឺអញ្ចឹងឯងរូបថតអាក្រក់យ៉ាងណាក៏ថតចេញមកឃើញស្អាតដែរដូច្នេះលោកសេដ្ឋីឯងគួរតែចាយប្រាក់ទិញទូរស័ព្ទទំនើបប្រើខ្លះទៅដើម្បីឲ្យដឹងថាពិភពលោកនឹងគេដើរដល់ណាអុយអាឈ្នុកការពុតឯងបោកប្រាស់អញតើមិនមែនខ្ញុំបោកនោះទេគឺទូរស័ព្ទជាអ្នកបោកប្រាស់តើអញអុយអញមិនគួរទេមិនគួរណាទៅជឿឯងសោះបងសិទ្ធីបងសិទ្ធីមកអីត្រង់នេះជួយជូនអូនទៅផ្សារបន្តិចទៅណែហើយជូននាងគ្មានជើងដើរទេអីហេតុអីក៏ចាំបាច់ឲ្យខ្ញុំជូនហេតុអីក៏និយាយដាក់ប្រពន្ធបែបនេះក្រែងតែបងសិទ្ធីជាស្វាមីរបស់អូននោះអីដូច្នេះហើយអូនចង់ឲ្យអ្នកស្រុកអ្នកភូមិគេឃើញថាអូនមានប្តីជាសិទ្ធីអើយបានហើយបានហើយជួយឲ្យឆ្ងាយពីយើងទៅយើងសុំអង្វរលោកសេដ្ឋីអាពេលនេះក៏ខ្លាយទៅជាបាយហើយកុំធ្វើអីផ្ដេសផ្ដាសប្រយ័ត្នជាប់គោកបងសេដ្ឋីត្រូវតែស្រឡាញ់ខ្ញុំថ្នាក់ថ្នមខ្ញុំឲ្យស័កសមជាភរិយាបើសិនជាធ្វើឲ្យខ្ញុំខឹងមិនបំពេញតួនាទីខ្លួនជាស្វាមីល្អទេខ្ញុំនឹងប្តឹងផ្ដាល់ទៅលោកមេភូមិហើយចាំមើលតើបងសេដ្ឋីឯងចង់កេងគុកឬក៏ចង់កេងផ្ទះអីយ៉ាមុខអាក្រក់ហើយចរិតអាក្រក់ទៀតអាងអីអាងប្តឹងបានយើងជូននឹងទៅក៏បានដែរបើអញ្ចឹងតោះទៅជាមួយអូនកុំនិយាយច្រើនអុយប្អូនសិទ្ធីអ่ะឮថាឯងយកប្រពន្ធម្នាក់ទៀតហេតុអីក៏យកអាក្រក់យ៉ាងនេះអោបងសឿនអើយគឺខ្ញុំជាប់មកគប់គេទេតាអើយតាបើតាដឹងរឿងនេះហើយកុំភ្លេចដើរផ្សព្វផ្សាយក្នុងភូមិផងឲ្យគ្រប់គ្នាបានដឹងថាខ្ញុំគឺជាប្រពន្ធចុងរបស់លោកសេដ្ឋីអីយ៉ាលោកសេដ្ឋីឯងនេះពូកែលេងអុកដែរហេតុអីក៏ឲ្យចំគប់គេអញ្ចឹងអត់ចេះប្រមាលមើលផ្លូវទុកមុនសោះអូលបងអើយគឺថាខ្ញុំចាញ់បោកទូរស័ព្ទនឹងណាមើលក្នុងទូរស័ព្ទឃើញស្អាតនោះស្អាតពេលទៅជួបផ្ទាល់ម៉ែអើយគឺចាស់ជាងម៉ែខ្ញុំទៅទៀតណែបងសិទ្ធីហេតុអីក៏ថាឲ្យប្រពន្ធខ្លួនឯងបែបនេះទុកមុខមាត់កិត្តិយសឲ្យអូនខ្លះផងបានដែរទេអូយមើលទៅគួរឲ្យអាណិតដែរប៉ុន្តែគួរតែបន្ទោសលោកប្អូនសិទ្ធីឯងទើបត្រូវអានឹងហើយមកពីចិត្តវិជ្ជវេមិនស្មោះត្រង់ជាមួយនឹងប្រពន្ធនឹងណាអើយបងអើយខ្ញុំថាខ្ញុំមិនចង់នោះទេប៉ុន្តែអាឈ្នុកវាជាអ្នកចាក់រុកមិនគួរណាទៅជឿតាមអាឈ្នុកសោះ
នេះចៅក៏ត្រីតាចៅប្រាប់តាមើលតើនេះគឺជាគម្រោងការអាឈ្នុកជាមួយនឹងចៅមែនទេតាសឿណារឿងពីអតីតកាលទោះជាយ៉ាងណាក៏វាមិនសំខាន់ដែរព្រោះថាពេលនេះពួកខ្ញុំបានខ្លាចទៅជាប្តីប្រពន្ធនឹងគ្នាហើយបងសិទ្ធិកុំឲ្យខាតពេលវេលាយូរតោះពួកយើងនាំគ្នាដើរផ្សារហើយក៏ស្រែកប្រាប់គ្រប់គ្នាឲ្យបានដឹងថាអូនជាប្រពន្ធរបស់បងអោលបងសឿនអើយតើលបងចង់បានដែរទេខ្ញុំផ្ទេរឲ្យអូយអត់ទេអត់ទេខ្ញុំចូលវត្តហើយខ្ញុំមិនយកកម្មដាក់ខ្លួននោះទេយីអាឆ្នុកនេះដើមឈើនេះប្រហែលថ្ងៃហើយវាមិនព្រមប្រកាច់ដាំហើយចុះវាទៅណានឹងអាឆ្នុកអាឆាប់មកនេះមើលអើយអាឆ្នុកឯងលឺយើងហៅដែរទេវាប្រកាសជាតដេញរឹងទៀតហើយទៅបានជាហៅមិនលឺឆ្លើយសោះតអស់កវាមកសួរមើលហេតុអីក៏មិនព្រមធ្វើការងារគេងទៅគេងទៅមនុស្សសត្វទាំងឡាយគេងទៅគេងទៅក្បាលឯងស្អីទៅហាហេតុអីក៏ឯងមិនព្រមដាំឈើឲ្យយើងចឹងហាអាឆ្នុកឆាប់ងើបទៅធ្វើការឲ្យយើងវិញភ្លាមអូណែអ្នកស្រីអាពេលនេះខ្ញុំជាប់សាច់ញាតិជាមួយនឹងលោកសេដ្ឋីទៅហើយដូច្នេះការងារនៅក្នុងផ្ទះទាំងអស់ហ្នឹងគឺថាខ្ញុំមិនបាច់ធ្វើទៀតនោះទេផ្ទេរទៅឲ្យអ្នកផ្សេងធ្វើទៅណាជាប់សាច់ញាតិជាមួយលោកសេដ្ឋីតាំងពីពេលណាហេតុអីក៏យើងមិនដឹងអូនេះអ្នកស្រីមិនដឹងទេអីនាងកត្រីតហ្នឹងគឺជាប្អូនជាដូនមួយខ្ញុំតើអើយអាឆ្នុកទោះជាឯងជាប់សាច់ញាតិអីក៏យើងមិនដឹងដែរសំខាន់ឯងពេលនេះគឺនៅតែជាកម្មកររបស់យើងទេកាលណាឯងនៅស៊ីប្រាក់ខែយើងឯងត្រូវតែស្ដាប់តាមបញ្ជាយើងហើយត្រូវតែជួយធ្វើការងារនៅទីនេះបើមិនអញ្ចឹងទេរៀបចំបង្វិចចេញពីទីនេះទៅអីយ៉ាអ្នកស្រីអាសិតតែជាបងប្អូនឯងនោះទេដូច្នេះកុំសំដីខ្លាំងពេកចាំខ្ញុំប្រើឲ្យអ្នកបំរើធ្វើការងារទាំងអស់នឹងចុះស្អីគេអាឆ្នុកសុទ្ធតែប្រើអ្នកបំរើតហើយចុះឯងនឹងជាស្អីទៅជាច្បាយនេះមែនទេអ្នកបំរើដូចគ្នាទេវើយអ្នកបំរើក៏ពិតមែនប៉ុន្តែខ្ញុំគឺជាអ្នកបំរើសេរីខ្ពស់កលិបលើណាគឺថាជាប់សាច់ឈាមជាមួយនឹងច្បាយទៅហើយរឿងអីដែលមិនលុយទៅអឺយអាឆ្នុកនិយាយរួមទៅឯងមិនដាំឈើឲ្យយើងទេតើមែនទេអត់ទេគឺឲ្យអាកទេសឡងទៅដាំទៅបានឯងមិនព្រមទៅឯងហ៊ានជំទាស់បញ្ជាយើងម្ដងជា2ដងល្អណាស់បើអញ្ចឹងខែនេះឯងមិនចាំបាច់យកប្រាក់ខែពីយើងទេឲ្យអំបិលទៅអ្ហាថាម៉េចអត់បើកប្រាក់ខែទេ